ើសួរគាត់ទីមើលតាមពិតសួរតែនេះទៅព្រោះរកាយហ្នឹងរកាអានេះមួយកម្លាំងហ្នឹងអូអានេះហ្នឹងខាងពូពីផ្សេង4000តែខាងនេះ3000បាទតើឡើយមានគុណភាពទេបាទគុណភាពល្អដល់ជំនាញគឺល្អណាស់បាទតែគាត់មានតាប់ពីសុខភាពទៅទាំងអស់បាទមានយកទៅហូបបងយកទៅទៅមានជំនាញវិញគឺថាជំនាញកែប្រកយកជំនាញគុណភាពជំនាញស្អាតជំនាញឲ្យមានតែម្ដងអូនបានទេមានយកបានមិនដឹងយកលក់3000នឹងចំណេញ1500ទេចោលហើយចោលហើយ